โอเคอะแล้วยังยัยเตอผลิตภัณฑ์คูซี่ยังมวยนะเจ๊บ๊อบโอ้คลาสป่าจะตอนดังท่าคูซี่นี่จะไอ้คูซี่คือจะอาหารปมปอนช่วยแต่ดอสไลเรียงกายระบบบองโอนช่วยจุ๊จุ๊ลดังก้าวสิกาโคตรคาดระบบบองโอนในขนมเรียงกายนั่งอะจ้าบ้านจังคือวิเชียอาหารบองปอนจังบองโอนได้เมียนจุ่มเงือในขนมครัวหรือเหมือนเมียนก็อาญามบานได้บองนะโอเคไอ้จุ๊ก้าวสิการะบบยังสักสาวแต่วิทเวอร์ยังนั่งเมียนจุ่มเงือบ้านจังบอสันจะยังอัดจังไอ้ครัวยังชื่อคือยังโฮปจะอาหารบองปอนนี่เตอร์นะบ้านไปไอ้ก้าวสิการะบบยังสะอาดหนึ่งกรุบกรอนปรุเปคลายยังกระทาครัวยังอัดชื่ออัดไอ้สกอัดไอ้อัดไอ้จังก็ไปตายเรียงกายเตอร์แต่ดอเปเวียเตอร์แต่เปคลาคือเตอร์แต่ชื่อจังยังห่ออาหารบองปอนนะได้ละอ้อดับไปញ៉ាំទៅចានេះខ្ញុំសូមណែនាំណាគូស៊ីចាបាទចាអូថ្ងៃនេះឆៃលីដារ៉ានក៏ចូលរួមមើលដែរណាបាទឆៃលីដារ៉ានគឺជាតារាចម្រៀងយ៉ាងកញ្ចាស់មួយរូបនៅប្រទេសកម្ពុជារបស់យើងបាទឲ្យទៅនៅប្រៃលែងដែរអាឡៃនេះអពុម៉ាអីយើងអត្រាប្តីលេងអញ្ចឹងខ្ញុំមានរបស់ចង់ណែនាំអូអានឹងមែនតាពុទៅអូយអីគេនេះហ្នឹងអូយបងនិយាយមែនល្អខ្លាំងរាជនីកំមគូស៊ីនេះរីអឺគូស៊ីនេះរីអានេះគឺគេនេះកំមបងខ្ទៃព្រើបានកាត់ល្អអូយខ្លាំងហ្មងតោះណែនាំតិចស្អីគេហ្នឹងចាបងដឹងហ៎ថាបិជ្រោយគឺជួយបានច្រើនមែនតើសម្រាប់អ្នកដែលគាត់មានកូនមួយកូនពីរកូនអីអើយគឺដាក់ទៅមកអែមអញ្ចឹងបងមើលឃើញតែខ្ញុំមើលកូន3ហ្នឹងតែនៅតែកូន3ហើយចាបងអូនណានិយាយស្បាកូន10ហ៎យីចឹងហ្មងបាទអត្ថប្រយោជន៍វាជួយចាស់មានបញ្ហាប៉ះពាល់សុខភាពវាហ្នឹងអូតនីជួនឲ្យក៏មានផលប៉ះពាល់ដែរសម្រាប់គូស៊ីជាផលិតផលដែរសម្រាប់ស្អីស្អីលក្ខណៈគឺជាជួយសក់ជាអស្បែកជាអស្បែកសម្រាប់សម្រាប់ស្អីស្អីគ្នាយើងអញ្ចឹងហ៎តែខ្ញុំញ៉ាំបានដែរអាហ្នឹងជួយប្រទឹងសាច់ដោយថាសាច់ជាសាច់ខ្លែអីអញ្ចឹងយើងនេះជួយដែរអត់ហ្នឹងចាជួយបានឧទាហរណ៍ថាលើប្តីខ្ញុំអាសាដោយថាធម្មតាគាត់ចូលចិត្តលក្ខណៈលើដើមទ្រូងរបស់ខ្ញុំប្តីខ្ញុំគឺតែអញ្ចឹងហ្នឹងណាបានទេណាយកដេកជួយប្រតឹងដើមទ្រូងសួរត្រង់ជួយជួយបានប៉ុន្មានបងជួយបានអូអ្វីដែលកាន់តែពិសេសគឺបញ្ហារោគស្ត្រីគឺជួយបានច្រើនសម្រាប់អ្នកដែលគាត់មានបញ្ហាធ្លាក់សរមាស់រដូវមកមិនទៀងបញ្ហារាំងរដូវបញ្ហាដើមទ្រូងជាធ្លាក់ដល់ថាការប្របៅដល់កូនបាទគូស៊ីនារីជួយបានពិតពិតអ្វីដែលកាន់តែពិសេសគឺជួយស្បែកជួយសាច់ឲ្យស្អាតហើយកញ្ចក់ឲ្យវែងអញ្ចឹងណាបងប្អូនអូជួយបានច្រើនមែនតែម្ដងហើយអ្វីដែលកាន់តែពិសេសគឺជួយការពារជំងឺមហារីកទៅថ្ងៃអនាគតបានបានយ៉ាងល្អជួយការពារជំងឺស្ពួតឆ្អឹងបានទៀតហើយរាជនីកំមមិនថាតែម៉ាក់អ៊ំម៉ាក់យាយតែគាត់អស់រដូវហើយដែលគាត់មានបញ្ហាឈឺស្លាប់ដៃស្លាប់ជើងរាជនីកំមគឺពូកាយខ្លាំងណាបងប្អូនអាចទិញយកទៅឲ្យម៉ាក់ឬក៏អីញ៉ាំបានឲ្យដឹងសាកមើលថាដូចអ្នកលួននិយាយអត់ប៉ុតប៉ុតអត់โอเคบ่าแล้วนําเปลี่ยนยังធ្វើការបោះស្រាយយ៉ាងពេញលេងផ្ទាល់តែម្ដងពីកញ្ញាធីរាបាទជួនកាលបងប្អូនមួយចំនួនគាត់ដឹងផលិតផលអីដែលមើលទៅប្រើតែមានគុណប្រយោជន៍សម្រាប់គាត់អញ្ចឹងណាជួនកាលជ្រើសរើសផលិតផលខុសព្រោះយើងមានបញ្ហាប៉ះពាល់សុខភាពនេះណែគូស៊ីជាផលិតផលដ៏ល្អបំផុតជួយដោះស្រាយរាល់បញ្ហាជួយកែរោគជំងឺនៅក្នុងរាងកាយរបស់បងប្អូនរាប់រយមុខអ្នកទាំងអស់គ្នានឹងក្លាយទៅជាមនុស្សថ្មីម្ដងទៀតចា៎អាចប្រើគ្រប់វ័យទាំងបុរសទាំងស្ត្រីទាំងក្មេងនិងចាស់នាងខ្ញុំផ្ទាល់ក៏ប្រើរួចហើយចា៎គឺថាល្អនិងពូកែលេខ1គូស៊ីរស់បានយូរជាងមុន